ូរទស្សនិកជនជាទីគោរពក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់ថា CDC ទើបអនុម័តឲ្យក្រុមហ៊ុនចំនួន3បើករោងចក្រកាត់ដេរសម្លៀកបំពាក់និងកាបូបនៅរាជធានីភ្នំពេញខេត្តកណ្ដាលនិងតាកែវសរុបទុនវិនិយោគចំនួន 10.4 លានដុល្លារអាមេរិកបង្កើតការងារជាច្រើនពាន់កន្លែងនេះបើយោងតាមការចុះផ្សាយរបស់ CDC ចុះផ្សាយនៅលើ Facebook ផ្លូវការរបស់ខ្លួននៅថ្ងៃទី19ខែមីនាឆ្នាំ2019ក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាហៅកាត់ថា CDC ទើបអនុម័តឲ្យក្រុមហ៊ុនចំនួន3បើករោងចក្រកាត់ដេរសម្លៀកបំពាក់និងកាបូបនៅរាជធានីភ្នំពេញខេត្តកណ្ដាលនិងតាកែវសរុបទុនវិនិយោគ 10.4 លានដុល្លារអាមេរិកបង្កើតការងារជាច្រើនពាន់កន្លែង CDC បានចុះផ្សាយលើ Facebook ផ្លូវការរបស់ខ្លួននៅថ្ងៃទី19ខែមីនាឆ្នាំ2019ថាតាមសំណើសុំវិនិយោគរបស់ក្រុមហ៊ុនគណៈកម្មាធិការវិនិយោគកម្ពុជានៃក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានសម្ដេចចេញវិញ្ញាបនបត្រចុះបញ្ជីជាស្ថាពរជូនដល់ក្រុមហ៊ុនដូចខាងក្រោម1 Unifood Soup Manufacturing Co Ltd គម្រោងបង្កើតរោងចក្រផលិតស្បែកជើងដែលមានទីតាំងវិនិយោគស្ថិតនៅផ្លូវជាតិលេខ3ភូមិត្រាវអែមឃុំពពែលស្រុកត្រាំកក់ខេត្តតាកែវមានទុនវិនិយោគប្រមាណ 5.3 លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន 1,930 កន្លែង2 Nanlai International Cambodia Co Ltd គម្រោងបង្កើតរោងចក្រផលិតកាបូបនិងខ្សែក្រវ៉ាត់គ្រប់ប្រភេទដែលមានទីតាំងវិនិយោគស្ថិតនៅភូមិត្រពាំងក្រសាំងឃុំបៃចានស្រុកអង្គស្នួលខេត្តកណ្ដាលមានទុនវិនិយោគប្រមាណ 2.2 លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន666កន្លែង3 Wickmark Fashion Cambodia Co Ltd គម្រោងបង្កើតរោងចក្រកាត់ដេរសម្លៀកបំពាក់ដែលមានទីតាំងវិនិយោគស្ថិតនៅអគារលេខ1671ផ្លូវជាតិលេខ2ភូមិព្រែកតាឡុងសង្កាត់ចាក់អង្រែក្រោមខណ្ឌមានរាជធានីភ្នំពេញមានទុនវិនិយោគប្រមាណ 2.9 លានដុល្លារអាមេរិកនិងអាចបង្កើតការងារបានចំនួន789កន្លែងផងដែរ